ឡូវយើងបានមកដល់រង្វង់មូលស្រុកតាវែងហើយហើយយ៉ាថ្ងៃនេះគឺយើងធ្វើដំណើរទៅកាន់តំបន់សហគមន៍ទេសចរមួយកន្លែងដែលមានឈ្មោះថាសហគមន៍ទេសចរទូកយងយ៉ាហើយគេថ្ងៃនេះយើងមាន4ម៉ូតូគ្នា4នាក់ហើយហ្នឹងហើយឥឡូវយើងម៉ូតូដំណើរទៅមុខទៀតដោយសារតែឥឡូវម៉ោង2ជាងហើយហើយប្រហែលជាម៉ោង3ឬក៏3កន្លះយើងទៅដល់អញ្ចឹងតោះយើងបានរៀបចំកន្លែងបោះតង់ហើយខាងនោះ2នាក់សម្រាប់ខ្ញុំហើយនឹងកុកគាហើយខាងនោះ2សម្រាប់មីស្ទ័រម៉ៃហើយនឹងលោកពេជ្របាទយ៉ាដោយសារតែនៅនេះវាមានស្ថានភាពថ្មដុះថ្មវាដុះស្រួយស្រួយទៅពេលអញ្ចឹងពិបាកបោះតង់ជុំគ្នាបន្តិចយើងមកងុយទឹកមកអីហើយជាងយើងចែកបាក់ខាង2ខាង2យប់តិចយើងនឹងរៀបចំម៉ូតូឲ្យមានសណ្ដាប់ធ្នាប់តិចដោយសារឥឡូវវានៅក្តៅដល់ពេលអញ្ចឹងយើងពិបាកក្នុងការទុកតិចបើវាក្តៅហើយកន្លែងដុតមន់ហើយក៏ដូចជាធ្វើម្ហូបយើងបានរៀបចំហើយនេះហើយអោសអោសក៏បានរកហើយដែរអញ្ចឹងចាំល្ងាចបន្តិចទៀតចាំយើងរៀបចំដាំបាយដាំទឹកអ្នកខ្លះគាត់កំពុងងុយទឹកផងស្រាលីអូហើយនេះកំពុងងុយទឹកទឹកជាក់មែនតើអូខេអញ្ចឹងចាំមានអីផ្លែកឬក៏សកម្មភាពតចាំថតថែមទៀតLove this moment.